ជំរាបសួរទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់បណ្ដាញទូរទស្សន៍បច្ចុប្បន្នព័ត៌មានសម្រាប់ព័ត៌មានជាតិជនបូនេះគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបង្ហាញលទ្ធផលដែលដោះស្រាយបណ្ដឹងតវ៉ាទាក់ទងទៅនឹងលទ្ធផលបដិសន្ធនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅទីក្រុងទី5នៅមណ្ឌលខេត្តក្រចេះ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញសេចក្តីសម្រេចលេខ019/13កោជបសសរចុះថ្ងៃទី15ខែសីហាឆ្នាំ2013ទៅដើមបណ្ដឹងឈ្មោះកៅភិរមតំណាងគណៈបកសង្គ្រោះជាតិដែលបានប្តឹងតវ៉ាទៅនឹងលទ្ធផលបដិសន្ធនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅទីក្រុងទី5នៅមណ្ឌលខេត្តក្រចេះតាមសេចក្តីសម្រេចរបស់កោជបខាងលើនេះបានសរសេរថា ไปตามลัตถพลในการเตียงตอดลัตถพลในการบอชนาทในโกจบอขึ้นท่าพอตั้งได้ชมูกแก้วพิรุมบานประดอลจูนเมอร์โกจบอมีอวัยแปรปรวนหลายก็ใบโกจบอปฏิเสธเจ้าจีอาสาบังสิกเดย์สำหรับหนูบานเสด็จท่าตามปีบันดังนังจำลายอาอังระบอชมูกแก้วพิรุมมันบานบัญชีอัมพีพีมันปรกระดัยระบอกคณะกรรมการหรือสมาชิกคณะกรรมการได้ฝึกข้อปีกาลปฏิชัย ได้เพื่อข้อปีตีกันไล่ดาลมีนกาปรเปิดข้อปีชมัวนังอาศัยท่านในสะใสพร้อมเตียงเอกสารหรือพอตังดอกเตี้ยสรอบตามมิตรามรอยดับบุญในฉบับสเดปิกาบอชนาทเชื่อตั้งดำนางรีนึงฉบับสเดปิวิสันตนากรรมในฉบับนิไลมายังเตี้ยเปียบันดังจอดไงจีดับบุญคาเซฮาชนำปีปอนดับใบระบอชมัวกายเปรุมประดังตวาแต่ดังหลัดตะพอลบรรดาอาสาในกาบอชนาทเชื่อตั้งดำนางรีนิเตกาตีปรัมในมณฑลแคดกระเจมันมีนมูลฐานพอตัง បញ្ជាអំពីភាពមិនប្រក្រតីធ្ងន់ធ្ងរដែលអាចឲ្យកោជបតទទួលយកតាមការប្តឹងសុំបានឡើយជាចុងក្រោយកោជបបានសម្រេចមួយទទួលស្គាល់លិខិតទេសិតចុះថ្ងៃទី12ខែសីហាឆ្នាំ2013របស់អាដាមសំរងស៊ីទេសិតជូនឈ្មោះលោកកៅភិរមធ្វើជាតំណាងទុកជាត្រឹមត្រូវតាមទម្រង់ច្បាប់ទី2ទទួលពាក្យបណ្ដឹងចុះថ្ងៃទី14ខែសីហាឆ្នាំ2013របស់ លោកកែវភិរមទុកជាត្រឹមត្រូវតាមទម្រង់ច្បាប់ដែលបដិសេធចោលដោយផ្ទុយនឹងគតិច្បាប់3សេចក្តីសម្រេចនេះធ្វើនៅរាជធានីភ្នំពេញថ្ងៃទី15ខែសីហាឆ្នាំ2013ក្នុងការប្រជុំពេញអង្គនៃកោជបបើកផ្លូវប្តឹងតវ៉ាតាមកំណត់ច្បាប់ចំណែកឯបងប្អូនប្រជាពលរដ្ឋដែលជាអ្នកប្រកបរបររត់យន្តឈ្នួលក៏ដូចជារត់ម៉ូតូកង់3នៅបេនផ្សារដើមគោ ក៏មានការអំពាវនាវឲ្យគណៈបកនយោបាយទាំងពីរមានការដោះស្រាយគ្នាដោយសន្តិវិធីឲ្យបានឆាប់អាជីវករប្រជាពលរដ្ឋដែលជាអ្នករត់យន្តឈ្នួលភ្នំពេញកំពតភ្នំពេញតាកែវនិងអ្នកប្រកបរបររត់ម៉ូតូកង់3នៅបេនផ្សារដើមគរអំពាវនាវឲ្យគណៈបកនយោបាយមួយបានអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមធ្វើបាតកម្មមិនគ្រប់គ្រងទៅនឹងលទ្ធផលការបោះឆ្នោតបដិសន្ធដែលជាកត្តាមួយព្រួយបារម្ភចំពោះពួកគាត់ ដោយពួកគាត់បានលើកឡើងថាចាប់តាំងពីការបោះឆ្នោតបានបញ្ចប់រួចរាល់មកការប្រកបរបររកស៊ីរបស់ពួកគាត់មានការថយចុះនៅប្រាក់ចំណូលព្រោះអ្នកដំណើរមកភ្នំពេញគេមិនហ៊ានមកទេគឺខ្លាចមានបាតកម្មកើតឡើងដែលជាចំណុចមួយធ្វើឲ្យប្រជាពលរដ្ឋភ័យខ្លាចមិនហ៊ានមកទីក្រុងភ្នំពេញឡើយហើយពួកគាត់ជាអាជីវករមិនចង់ឲ្យមានការបាតកម្មកើតឡើងនោះទេហើយអំពាវនាវឲ្យគណៈបកនយោបាយធ្វើការចរចាដំណោះស្រាយឲ្យបានឆាប់ ខ្ញុំចង់ឲ្យគណៈបកទាំងអស់ចង់ឲ្យរួបរួមគ្នាទៅតែផ្លូវតែមួយមិនចប់នៅការភាពរញ៉េរញ៉ៃនៅក្នុងសង្គមរបស់យើងហ្នឹងបាតកម្មហ្នឹងវាដោយថាវាខ្លាចប៉ះពាល់ដល់ការរស់នៅអីចឹងនៅមិនសុខនៅអីដោយថាបាត់បង់ទ្រព្យសម្បត្តិជីវជនអីចឹងណាទេថាឲ្យគណៈបកយើងសម្រួលគ្នាឆាប់ត្រូវអត់ដល់ឲ្យមានកោតកម្មទេ การบ้ามอมาหรือปาตกรรมแต่การนั้นถือปาตกรรมว่าเป็นปัญหาการรู้นู้การถือการรู้สิตามปิศาจสารหนุนเสกในอัลบานเรียนศึกษาเรียนโซดอันนี้ก็ยังส่งเปลี่ยนเดียวดอกคณะปัญญโยบายต่างปีแดงบานบอสนอทไฮนั่งสมออยไปตัวสกอลทารวมกำลังสามัคคีเคลียร์ก่อสร้างประเทศลาวเวงเต้าบ้ากำออยมันเป็นหาทาปาตกรรมนั่งอำเภอหงษานั่งเวีย ខ្មាស់ប្រទេសជិតខាងផងរងតាមពេលនេះគណៈបញ្ញោបាយរួមគ្នាអស់ទាំងគ្រៀមខ្ញុំអត់ចង់ឲ្យមានបាតកម្មសម្រាប់រួមគ្នាទៅប្រទេសយើងនៅសុខសាន្តមក
Mean Paul, Papa, Lars and Gong Jet Clyde, Tau, Jerry, Aiden Clyde, Uncle Tonight, Chang Wang, Chang, I mean, I own. Yum Chang, Bill, Neil, I like a my mean, got by the camera, Chang, who I am Clyde, Dal Gong Chow, Toy, Toy, Clyde, be a mean coat, and I own it. Chang, some I come, I mean, by the camera, Jang, got lang on it. But time you want him to have him and Joe Chet, don't find half by the camera. Yum Chang, man, take a sock number, see, so, see, boys, people come, I know, get tongue tied, I can't hear a single partner. Tìm mối về mà lúc ở sân thường là thế rồi sao miền tây nhà tháp bát cam này kia hiện là thế chẳng về à càng như rồi xí cứ cắt bẩn thôi chớ nữa lời nữa việc nếu mình phớt cứ còn xong thì nông po đó là bạn ngon cứ cầm ở thưa bát cam mới xong ở đỏ sai đỏ sơn tìm gì trầm tới hay ngắt đây dương thưa cả to tiền cho cầm ở miền tôi đã test những cái chuẩn chỉ tìm được đấy xem rap spin chơi trong vài tỷ pí nâng spin được à krong tại máy krong được bên chọc cả samsung được không chín năm pi pon đập buồn hàng một đi hời đào spin đang pí cầm bông samsung ban phần màn chiếc hộp sập phải đổi spin chơi trong vài tỷ pí nâng spin krong tại máy krong được bên chọc cả samsung được chín năm pi pon đập buồn nếu bất ngay trên đập phần môi khai say ha adam trump im đắc rồi tham ăn trái cửa xuống xa thì là ca nâng đặc trình chún ban cho bình nết bọt nạp hiệp này ca có sáng spin chơi trong vài tỷ pí nâng spin krong tại máy dùng tam là bài ca càng nghĩ này ca đặt tham spin chơi trong vài tỷ pí nít ban bằng hành thá spin chơi trong vài tỷ pí cứ ban ban ca đặt tham sáng sáng ngay trên đập rắm khai về chơi ca trên năm pi pon đập buồn đào krong hôn china road and bring comparison hai krong nâng bệnh chóp xâm rạch tiền sống nơi môn khai tổ lạc cho năm people đã buôn khai mụn đi. Đó là châm này thay vì các áo châm nôn people bằng pi rồi 20 mơn đô la. Ta mở bài ca bàn bằng hành thả spin cho đôi chung và tì pi ní cư miên bảo vãi bằng pi rồi đập rộng 4 mét nâng tật tân đập bay mát cần lạc. Hai đồ hôm mà đọc ngay tì đập rộng môi xe hạ cho năm people đập bay đầm ná ca nây ca sáng sáng spin cho đôi chung và tì pi ní cư xâm rạch bàn phóc sập phê rời hời. Số bài chết thả spin cho đôi chung và tì pi ní cứ thật nơi trong cảnh đạo đến thịnh phẩm bình này bởi tế Campuchia đã dịp này mua đồ sầm khăn để tốt cho vì phần chết lệ bằng mùi ả nâng phần chlông cắt đồ sầm khăn này tình lệ sạp hai cầm đồn Samsung Spin này miền bảo vãi xa rộp mùi km mà phây bằng mùi đài Samsung Spin mùi xài nâng miền bảo vãi bằng pi rồi mà phây bằng mét rùm tiền Samsung đồng vùng bùn mùi nâng cài xùm rùa phần mùi cân lệ đã lấy chung phút spin krong đặc máy đã sáng sáng đoài krom hôn siêng hay Contraction Group. Bạn chắc đám đồng nạc ca sáng sáng lãng được ngay tìm mùi khai mẹ kỳ đạch năm 2012 hai krong nâng xâm rạch nơi krong đầy dạp bêl 35 mùi khai. Đào chùm này tất bạc ọ, bà màn chi 35 liên đồ lạ. Xong bà chạy phong đại thả spin krong đặc máy đi cứ thất nơi phung bệnh xâm rộng, sân cắt bệnh xâm rộng krong đặc máy khai còn đào. Tọp chọp tới càng phung bệnh mây sân cắt bệnh mây khăn mình chế địch nịp nụm bình. Hai cầm rung Samsung này miên bảo vệ sở rộp bảo vệ 25 mét, nâng tất tân đập bay mát còn là rung tiên xâm rùa plâu bảo vệ AC nơi xong kháng spin, đã miên bảo vệ sở rộp chùm nôn đập 10 km nâng tất tân đập mát phong đại. Tôi đã test những chân trên tìm bệnh trái trong này ai cảm thấy thì bệnh tiết tiết đá bảo tụ tụ bài dõi mà bằng to bảo cố bệnh tiết chùm nôn bảo vệ khăn ông bằng thèm tiết chung đó lưu dây lục ta cha chủ đề khi mình tìm bấn được khăn ông sở rộp xâm răng tông để khát cầm phong sử ព័ត៌មានលម្អិតលោកសំសាហាជំរាបជូនដោយតទៅបសូមអរគុណប្រិមត្តជនជាទីមេត្រីនៅព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2013កម្មវិធីផ្ទះទេវតានៃមូលនិធិបាយ័នបានបន្តប្រគល់ផ្ទះចំនួន8ខ្នងបន្តទៀតហើយជូនដល់ជនចាស់ជរាគ្មានទីពឹងនៅក្នុងទឹកដីនៃខេត្តកំពង់ស្ពឺបន្ទាប់ពីការសាងសង់រួចជាស្ថាពរនៅផ្ទះចំនួន8ខ្នងជូនដល់ទូរគុតជនចំនួន8រូបដែលរស់នៅក្នុងទឹកដីនៃខេត្តកំពង់ស្ពឺ ត្រូវបានធ្វើពិធីប្រគល់ជូនដល់ពួកគាត់កាលពីព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2013ក្រុមវត្តមានលោកជំទាវហ៊ុនម៉ាណាអគ្គនាយកានៃអគ្គនាយកដ្ឋានវត្ថុនិងទ្រទូបាយ័ននិងជាប្រធានមូលនិធិបាយ័នរួមដំណើរដោយប្រតិភូមជ្ឈះអំណោយទូរគុតជនដែលទទួលបានផ្ទះនាពេលនេះជាលោកយាយដែលភ្នាក់ងារចិញ្ចឹមចាស់ជរាគ្មានទីពឹងដោយត្រូវប្រប្រាស់សាច់ញាតិបងប្អូននៅក្នុងសម័យសង្គ្រាមនិងដោយសារជំងឺឈឺស្លាប់ជាដើម ហើយពួកគាត់ត្រូវរស់នៅតែម្នាក់ឯងដោយការតស៊ូដ៏លំបាកក្នុងជំនួបជាមួយលោកយាយទាំងអស់លោកជំទាវហ៊ុនម៉ាណានិងប្រតិភូមជ្ឈះអំណោយបានមានមតិសំណេះសំណាលសាកសួរសុខទុក្ខដល់លោកយាយព្រមទាំងមានមតិផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតដែលជានិច្ចកាលលោកទាំងពីរតែងតែគិតគូរដល់ប្រជាពលរដ្ឋក្រីក្រគ្រប់ទីកន្លែងជាពិសេសជនចាស់ជរាគ្មានទីពឹងទូទាំងព្រះរាជាណាចក្រក
រដ្ឋកម្ពុជាជាពិសេសជនចាស់ជរាគ្មានទីពឹង
ើយក្រៅពីកម្មវិធីផ្ទះទេវតានេះមូលនិធិបាយ័នក៏មានកម្មវិធីមនុស្សធម៌មួយចំនួនទៀតដូចជាកម្មវិធីសុខភាពប្រជាជនកម្មវិធីអណ្ដងទឹកស្អាតកម្មវិធីនេះមិនមែនជាសបិននិងកម្មវិធីចោះជួយដល់ផ្ទាល់មួយចំនួនទៀតសូមបញ្ជាក់ថាផ្ទះដែលប្រគល់ជូនទាំង8ខ្នងនៅពេលនេះគឺស្ថិតនៅក្នុងស្រុកសំរោងទងនៃខេត្តកំពង់ស្ពឺដែលក្នុងនោះ1ខ្នងស្ថិតនៅក្នុងឃុំរលាំងក្រើល3ខ្នងស្ថិតនៅក្នុងឃុំរលាំងចោ1ខ្នងស្ថិតនៅក្នុងឃុំកាហែកនិង3ខ្នងទៀតស្ថិតនៅក្នុងឃុំវសរហើយសពរជនដែលជាម្ចាស់អំណោយនោះរួមមានអំណោយរបស់កញ្ញានេតធីតាវិជ្ជនានេតធីតាច័ន្ទធីម៉ានេតធីតាច័ន្ទដានីចំនួន2ខ្នងអំណោយរបស់លោកអុកញ៉ាគិតសែនសូរិយាអគ្គនាយកក្រុមហ៊ុន K4 Group ចំនួន2ខ្នងអំណោយរបស់ឯកឧត្តមគង់វិបុលចំនួន1ខ្នងអំណោយរបស់ឯកឧត្តមអុកញ៉ាបណ្ឌិតជារតនានិងលោកជំទាវលីហិរតនាព្រមទាំងបុត្រចំនួន1ខ្នងអំណោយរបស់លោកអុកញ៉ាស៊ីកុងត្រីវនិងលោកជំទាវចំនួន1ខ្នងនិងអំណោយរបស់លោកអុកញ៉ាជាទីនិងលោកជំទាវហែនធីតាព្រមទាំងបុត្រចំនួន1ខ្នងនេះឱកាសទទួលបានផ្ទះថ្មីនៅពេលនេះលោកជ័យជុនចាស់ជូរីទាំងអស់បានសម្ដែងនូវអារម្មណ៍រំភើបរីករាយនិងសប្បាយចិត្តបំផុតដែលពួកគាត់មិនធ្លាប់គិតថានឹងទទួលបានជំរករស់នៅដ៏ស្រស់ស្អាតបែបនេះទេនេះឱកាសនោះលោកជំទាវនិងប្រតិភូម្ចាស់អំណោយបានប៉មនាំនូវអំណោយជាច្រើនជូនដល់លោកជ័យជុនចាស់ជូរីដែលមានសម្ភារៈប្រើប្រាស់ក្នុងផ្ទះគ្រឿងឧបភោគបរិភោគថវិកាសម្ដេចដេជោនិងសម្ដេចកតេប្រពន្ធិតចំនួន50ម៉ឺនរៀលនិងថវិកាប្រតិភូម្ចាស់អំណោយដែលសរុបមួយផ្ទះមួយផ្ទះទទួលបានថវិកាចំនួន1,400,000 រៀលនិង$200និងលោកយាយលោកតាដែលបានចូលរួមអបអរសាទរមួយផ្ទះមួយផ្ទះចំនួន20នាក់ដោយម្នាក់ៗទទួលបាននៅសរងក្រមាសម្លៀកបំពាក់មនុស្សចាស់និងថវិកាសម្ដេចដេជោនិងសម្ដេចកតេប្រពន្ធិតចំនួន20,000 រៀលផងដែរបាទខ្ញុំបាទក៏សូមបញ្ជាក់ផងដែរថាកម្មវិធីផ្ទះទេវតានៃមូនិធិបាយ័ននេះបានធ្វើពិធីប្រគល់ផ្ទះជូនដល់ជនចាស់ជរានៅតាមបណ្ដាខេត្តផ្សេងៗបានជិត100ផ្ទះហើយហើយកម្មវិធីនេះនៅតែបន្តស្វែងរកជនចាស់ជរានៅគ្រប់បណ្ដាខេត្តទៀតដើម្បីធ្វើការសាងសង់ផ្ទះជូនដល់ពួកគាត់ជាបន្តបន្តទៀតខ្ញុំបាទសំសិហាម្ដាយទូទៅបាយ័នធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ស្ពឺទរតេសនិកជនជាទីមេត្រីអំបញ្ញមីនេះលោកនាងទៅបានទស្សនានៅព័ត៌មានក្នុងប្រទេសនេះពេលបន្តិចនេះសូមអញ្ជើញបន្តតាមដានទស្សនានៅព័ត៌មានអន្តរជាតិពីបណ្ដាញទ្រុទុបាយ័នព័ត៌មានជាបន្តទៀត។